ថាเนยฮอดเรื่องสนายมันดังถ้าខ្ញុំខំគេឬដូចខ្ញុំដែរសង្សារប៉ុនមកអ្នកមិនដែលបានយូរទេបានតែប៉ុនមកខែគីប្រែចិត្តចង់បែរចង់មានមនុស្សម្នាក់ប្រាកដនឹងខ្ញុំចង់មានមនុស្សយល់អារម្មណ៍ក្បែរខ្ញុំមិនប្រែមិនបាច់ល្អគ្រប់យ៉ាងសូមតែចេះស្មោះស្នេហ៍មនុស្សបែបនឹងមានទេជួយប្រាប់ខ្ញុំផងណាមួយខែពីរខែខ្ញុំជួបច្រើនណាស់មកហើយពេលណាវេលានាំឲ្យជួបមនុស្សដូចខ្ញុំប្រាថ្នាខ្ញុំហត់នឹងការបែកគ្នាហត់នឹងយំព្រោះស្នេហាម្ដងដងទ្រាំមិនចង់បានម្ដងនេះលែងចេញតែយកលែងឲ្យជីវិតជួបទុក្ខអត់ស្រានមិនជួបមនុស្សប្រាកដនៅម្នាក់ឯងក៏បានព្រោះខ្ញុំលែងចង់មានសង្សារមួយខែពីរខែ
ដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច